សម្ដេចបូក្រីសម្ដេចរាជបុត្រីព្រះអនុជរតនអរុណរស្មីផ្សព្វផ្សាយការជ្រើសរើសជំនាញសិក្សាឧត្តមសិក្សាពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាបង្ហាញពីការជ្រើសរើសជំនាញសិក្សាឧត្តមសិក្សាកម្មវិធីនេះត្រូវបានលើកយកមកបង្ហាញនៅក្នុងសិក្ខាសាលាស្ដីពីការជ្រើសរើសជំនាញសិក្សាថ្នាក់ឧត្តមសិក្សាពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាក្រោមអធិបតីភាពសម្ដេចព្រះអភិសិរិយសគុណធិមហាសង្ឃរាជាធិបតីកិត្តិឧទ្ទេសបណ្ឌិតប៊ូក្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកនិកាយនៃព្រះជាណាចក្រកម្ពុជានិងជាព្រះសាកលវិទ្យាធិការពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជានិងសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីឧត្តមទីប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះជាណាចក្រកម្ពុជានិងជាប្រធានក្រុមប្រឹក្សាភិបាលនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាកម្មវិធីនេះមានការចូលរួមពីសាស្ត្រាចារ្យគ្រប់ចំនួនទាំងអស់និងសមណនិស្សិតជាង 700 អង្គអ្នកពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាគឺជាគ្រឹះស្ថានឧត្តមសិក្សាសាធារណៈរបស់រដ្ឋនិងបានទទួលស្គាល់គុណភាពអប់រំពីគណៈកម្មាធិការទទួលស្គាល់គុណភាពអប់រំនៃកម្ពុជាដែលមានការបណ្ដុះបណ្ដាលលើ 7 មុខជំនាញរួមមាន 1 ទស្សនវិជ្ជានិងសាសនា 2 នីតិសាស្ត្រ 3 វិទ្យាសាស្ត្រអប់រំ 4 គ្រប់គ្រងទូទៅ 5 ព័ត៌មានវិទ្យា 6 អក្សរសាស្ត្រអង់គ្លេសនិង 7 អក្សរសាស្ត្រខ្មែរ សមណនិស្សិតនិស្សិតអាចជ្រើសរើសមុខវិជ្ជានាមួយទៅតាមតម្រូវការរបស់ខ្លួនក្នុងការសិក្សានៅពុទ្ធិកសាកលវិទ្យាល័យនេះសម្ដេចបូក្រីនិងសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីមានបន្ទូលថាព្រះករណាព្រះមហាក្សត្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនិនាថសីហនុព្រះអង្គទាំងទ្វេតែងតែយកព្រះទ័យទុកដាក់ពីសុខទុក្ខរបស់ប្រជាពលរដ្ឋដែលជាកូនចៅរបស់ព្រះអង្គនិងព្រះរាជតម្រិះលើគ្រប់វិស័យទាំងសាសនាវប្បធម
ដើម្បីជាធនធានមនុស្សប្រកបដោយចំណេះដឹងរួមចំណែកអភិវឌ្ឍប្រទេសជាតិ ក្នុងពិធីប្រកាសតែងតាំងប្រធានថ្មីនៃមន្ទីរទេសចរខេត្តកោះកុងអាយដាមថងខុនជំរុញឲ្យគ្រប់ដំណើរទស្សនកិច្ចទៅកាន់សហគមន៍ត្រូវតែប្រើប្រាស់សេវាកម្មក្នុងសហគមន៍អាយដាមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានបញ្ជាក់ថាគ្រប់ការរៀបចំដំណើរទស្សនកិច្ចទេសចរទៅកាន់សហគមន៍ទេសចរសហគមន៍អេកូទេសចរនិងតំបន់ទេសចរជនបទ ត្រូវប្រើប្រាស់សេវាកម្មរបស់សហគមន៍ឲ្យបានច្រើនដាច់ខាតមិនអាចរំលងការទំនាក់ទំនងជាមួយប្រជាសហគមន៍ឡើយដោយហេតុថាកិច្ចសហការនិងទំនាក់ទំនងល្អជាមួយសហគមន៍នឹងអាចចូលរួមជំរុញជីវភាពរបស់ប្រជាពលរដ្ឋមូលដ្ឋានឲ្យកាន់តែប្រសើរឡើងការថ្លែងបែបនេះរបស់អាយដាមថងខុនត្រូវបានធ្វើឡើងក្នុងឱកាសពិធីប្រកាសចូលកាន់តំណែងប្រធានមន្ទីរទេសចរថ្មីនៅខេត្តកោះកុង កាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2021នៅសាលមហោស្រពខេត្តកោះកុងលោកសុកច័ន្ទក្រឹស្ណាត្រូវបានតែងតាំងជាប្រធានមន្ទីរទេសចរខេត្តកោះកុងជំនួសលោកប៊ុនបៀវដែលត្រូវចូលនិវត្តន៍នេះឱកាសនោះអាយដាមថងខុនបានលើកឡើងថាវិស័យអេកូទេសចរនិងសហគមន៍ទេសចរត្រូវបានអង្គការទេសចរពិភពលោកចាត់ទុកជាអនុវិស័យដ៏សំខាន់បំផុតនៃវិស័យទេសចរពិភពលោកដោយអនុវិស័យនេះ បានចូលរួមទាក់ទាញភ្ញៀវទេសចរបានយ៉ាងច្រើនជាពិសេសក្នុងដំណាក់កាលនៃវិបត្តិជំងឺ COVID-19 និងក្រោយវិបត្តិ COVID នេះវិស័យអេកូទេសចរនិងសហគមន៍ទេសចរបាននឹងកំពុងចូលរួមចំណែកយ៉ាងសំខាន់ក្នុងការស្ដារវិស័យទេសចរជាតិឯកឧត្តមរដ្ឋមន្ត្រីថងខុនបានបន្តថាពីពេលនេះតទៅតំបន់អេកូទេសចរសហគមន៍ទេសចរកសិទេសចរនិងទេសចរជនបទ នឹងជួយជំរុញការអភិវឌ្ឍវិស័យទេសចរជាតិទាំងមូលជំរុញជីវភាពរបស់ប្រជាពលរដ្ឋមូលដ្ឋានឲ្យកាន់តែប្រសើរឡើងជំរុញការអភិវឌ្ឍប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធរូបវន្តនានាចូលរួមក្នុងការអភិរក្សធនធានធម្មជាតិនិងជីវៈចម្រុះឲ្យនៅគង់វង្សយូរអង្វែងជាពិសេសគឺផ្គាប់ចិត្តភ្ញៀវទេសចរបានកាន់តែល្អក្នុងពេលពិភពលោកកំពុងជួបនៅវិបត្តិ COVID-19
ដែលប្រការនេះនឹងចូលរួមជំរុញការរីកលូតលាស់ផ្នែកសេដ្ឋកិច្ចទាំងមូល ក្នុងឱកាសនោះលោកជំទាវមីធនាភូថងអភិបាលខេត្តកោះកុងបានសំណូមពរដល់ក្រសួងទេសចរឲ្យមានរៀបចំកញ្ចប់ទស្សនកិច្ចទេសចរដើម្បីផ្តល់ចំណូលទៅឲ្យប្រជាសហគមន៍ពីព្រោះប្រជាសហគមន៍ជាអ្នកបង្កើតឲ្យមានផលិតផលទេសចរជាអ្នកអភិរក្សការពារធនធានធម្មជាតិជីវៈចម្រុះក៏ដូចជាសក្តានុពលទេសចរដទៃទៀតក្នុងខេត្តកោះកុង ឯកឧត្តមបណ្ឌិតស្នេហ៍ឆៃកំខឿនអគ្គសនងការរងនគរបាលជាតិតំណាងឯកឧត្តមនាយឧត្តមស្នេហ៍សន្តិបណ្ឌិតនិតសវឿនអគ្គសនងការនគរបាលជាតិបានអញ្ជើញដឹកនាំប្រតិភូចូលជួបសម្ដែងការគួសមពិភាក្សាការងារនិងជូនពរឯកឧត្តមវួរកងមីងឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋសង្គមនិយមវៀតណាមប្រចាំនៅព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិវៀតណាមដែលនឹងមកដល់នាពេលខាងមុខពិធីនេះធ្វើឡើងនៅស្
ធិរីអមស្ថានទូតសាធារណរដ្ឋសង្គមនិយមវៀតណាមប្រចាំនៅព្រះរាជាណាចក្រកម្ពុជានិងសហការីក្នុងឱកាសនោះឯកឧត្តមឧត្តមសេនាឯកឆៃកំខឿនបាននាំយកនៅការផ្ដាំផ្ញើសាក់សួរសុខទុក្ខនិងជូនពរពីសំណាក់ឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនិតសវឿនអគ្គស្នងការនគរបាលជាតិក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិវៀតណាមនាពេលខាងមុខឯកឧត្តមមានប្រសាសន៍សម្ដែងសំណាលដោយបានលើកឡើងជុំវិញកិច្ចសហប្រតិបត្តិការដ៏ល្អរវាងអគ្គស្នងការដ្ឋាននគរបាលជាតិនិងស្ថានឯកអគ្គរដ្ឋទូតវៀតណាមប្រចាំនៅព្រះរាជាណាចក្រកម្ពុជាដែលសម្រេចបានក្នុងឆ្នាំ2020និងបណ្ដាឆ្នាំកន្លងទៅក្នុងនោះរួមមានកិច្ចសហការផ្លាស់ប្ដូរព័ត៌មានការចែករំលែកបទពិសោធន៍ដើម្បីថែរក្សាសវត្ថិភាពសន្តិសុខជាតិការការពារព្រឹត្តិការណ៍ជាតិធំៗកិច្ចការពារសវត្ថិភាពដំណើរទស្សនកិច្ចរបស់ថ្នាក់ដឹកនាំជាន់ខ្ពស់កិច្ចសហការប្រយុទ្ធប្រឆាំងបទល្មើសឆ្លងដែនគ្រប់ប្រភេទការផ្លាស់ប្ដូរប្រតិភូបំពេញទស្សនកិច្ចដល់ពិសោធន៍ការងារការបណ្ដុះបណ្ដាលធនធានមនុស្សក្នុងជួរកងកម្លាំងនគរបាលជាតិព្រមទាំងការជួយគាំទ្រគ្នាទៅវិញទៅមកលើផ្នែកសម្ភារៈបច្ចេកទេសសម្រាប់បម្រើឲ្យការងារថែរក្សាសន្តិសុខសុវត្ថិភាពសង្គមនិងសណ្ដាប់ធ្នាប់សាធារណៈជាពិសេសចូលរួមសហការគ្នាប្រយុទ្ធប្រឆាំងជំងឺ COVID-19 ដែលកំពុងរាតត្បាតនៅលើសកលលោកឯកឧត្តមឡាយសួនជៀនភិរៈធីរីអមស្ថានទូតសាធារណរដ្ឋសង្គមនិយមវៀតណាមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋសង្គមនិយមវៀតណាមប្រចាំនៅព្រះរាជាណាចក្រកម្ពុជាតាមរយៈឯកឧត្តមឧត្តមសេនីយ៍ឯកឆៃកំខឿនបានថ្លែងអំណរគុណចំពោះឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតអគ្គស្នងការនគរបាលជាតិដែលបានជួយគាំទ្រដល់ភៀកគីវៀតណាមក្នុងការប្រយុទ្ធប្រឆាំងបទឧក្រិដ្ឋកម្មឆ្លងដែនជាពិសេសបានថ្លែងអំណរគុណចំពោះកិច្ចសហប្រតិបត្តិការល្អរវាងស្ថាប័នអនុវត្តច្បាប់នៃប្រទេសទាំងពីរនាពេលកន្លងមកក្នុងនោះក៏មានកិច្ចការពារសុវត្ថិភាពជូនស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាផងដែរទូតតេសិកជនជាទីក្រុមព័ត៌មានជាតិដែលលោកអ្នកបានទស្សនាបាញ់មិញនេះចាប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិជាបន្តទៀតខណៈនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណសូមជម្រាបលា